ងអស់គ្នាបានឃើញវីដេអូដែលបានបាញ់ខាងដើមហ្នឹងគឺប្រភេទកំជ្រួចកាកា A36 ក្រមដែលមានរូបរាងបែបនេះហើយការប្រើប្រាស់គឺអត់ពិបាកទេបងប្អូនអាចយកទៅដាក់នៅកន្លែងទីរាបស្មើកន្លែងណាមួយឲ្យឃ្លាតចេញពីមនុស្សពីផ្ទះឬក៏កំបាញ់ចិត្តអ្វីដែលវាងាយនឹងឆេះណាបាញ់ឃ្លាតពីនឹងទៅហើយយើងដាក់ទីរាបស្មើឲ្យកេះបិឆេះវានៅនឹងដុតទៅបានអញ្ចឹងរាល់ការបាញ់លេងគឺត្រូវទទួលខុសត្រូវជាពិសេសគឺរាល់ការរៀបចំកន្លែងបាញ់នឹងរៀបចំទីឃ្លាស្អាតពីផ្ទះពីមនុស្សទៅគឺយើងដុតហើយយើងដើរចេញហើយយើងថតមើលបាញ់មើលលេងទៅគឺបាទហើយប្រភេទនេះគឺมันងាយផ្ទុះព្រៃផ្ដាសទេកុំឲ្យតែយើងដុតតែយើងដុតវាទូអញ្ចឹងរកការដុតគឺឃ្លាតពីមនុស្សពីអ្វីដែលងាយនឹងឆាបឆេះអញ្ចឹងណាអរគុណសំឡេងល្អ